្មោះខៀវណាវីរស់នៅភូមិភ្នំជីងជាំងឃុំជុកបរីស្រុកបណិតព្រះខេត្តបន្ទាយមានជ័យខ្ញុំដល់ព្រះសម្រាប់ប្រអប់សំឡេងដែលបានផ្សព្វផ្សាយមកក្រុមស្ត្រីឬក៏ក្រុមជំនុំដតីនៅទីនេះភ្នំជីងជាំងនេះខ្ញុំអរគុណដល់ព្រះដែលមានទឹកចិត្តហើយនឹងបញ្ជូនតាមបេសកជនមកផ្សព្វផ្សាយនៅទីនេះឲ្យបានលឺពេញនៅភូមិភ្នំជីងជាំងផងដែរចាសអរគុណសូមព្រះប្រទានពរ